មកហើយហើយកាលពីថ្ងៃមិញនេះខ្ញុំបានអូសទៅអូសមកខ្ញុំឃើញកម្ពុជាប្រេស website មួយគេបានផុសរូបបាទរូបនេះមិនមែនជាជនបរទេសទេរូបនេះគឺជាយុវជនខ្មែរយើងម្នាក់គាត់ទៅឈរបាញ់ដូងនៅប្រាសាទនេះទំនងជាប្រាសាទអរិញ្ញបាយ័នហើយបាទនេះបងប្អូនឃើញតែទេណាគេសរសេរថាឃើញហើយក្តៅចិត្តណាស់ជួយ share រកមុខជនម្នាក់នេះផងណាអាជនថោកទាបអត់ខួរមកនោមដាក់ប្រាសាទបាទតើបងប្អូនយល់ដូចម្ដេចដែរឆ្លើយចំពោះព័ត៌មានបែបនេះចំពោះរូបភាពបែបនេះមិនខាមិនថាខ្មែរឬក៏មិនថាបរទេសទេណាកម្ពុជាមាតុភូមិខ្ញុំណាអានោះចេញមកអាចចុញប្រៃឡយមកល្អអូនបាទអានេះជេបានល្អបាទជេបានល្អរៀនសូត្រជាមួយនឹងសំរងស៊ីយូគឺថាអត់មានចេះអីក្រៅតែពីអាចុញប្រៃតែប៉ុណ្ណាអាថោកទាបអាគប់អាច្វាក់គឺថាជាភាសាដែលសំរងស៊ីបានបង្រៀនដល់សកម្មជនរបស់គាត់អញ្ចឹងមិនចម្លែកទេអរគុណដល់អូនណាស់ដែលបានប្រឹងបញ្ចេញប័ណ្ណខមមិនជេមរាយគឺថាដើម្បីបង្ហាញអំពីសារធាតុពិតណារបស់ពួកឯងអូខេឥឡូវបងប្អូនយល់ថាម៉េចសុំយោបល់បងប្អូនសុំរូបភាពម្ដងទៀតនេះតើបងប្អូនយល់ដូចម្ដេចដែរសុំយោបល់សុំយោបល់បើបែបហ្នឹងបងប្អូនយល់ថាម៉េចបងប្អូនគិតថាមិនត្រឹមត្រូវទេមែនទេចុះអ្នកថតម៉េចមិនប្រដៅទៅមិនដឹងដែរអ្នកថតហ្នឹងប្រហែលជាគាត់ថាថតហើយទៅក៏ហុះទៅមិនបានមានសុជាតិថាមកពីខ្វះបន្ទប់ទឹកអូខេអរគុណបងប្អូនយល់ថាម៉េចអានេះនោមវាជាសត្វស្វាទេមិនមែនមនុស្សលោកលីលឹមបាទលោកយល់ថាអញ្ចឹងមែនទេបើយើងពិនិត្យឲ្យខ្លីគិតមកផ្លែតយើងប្រកាសជាជេយុវជនម្នាក់នេះក៏ប៉ុន្តែបើសិនជាបងប្អូនបានដើរកំសាន្តនៅក្នុងបរិវេណអង្គរវត្តអង្គរធំអង្គរតូចនៅកន្លែងណាក៏ដោយបងប្អូននឹងជួបបញ្ហាអត់មានបន្ទុកទឹកទេចំណុចនេះគឺជាចំណុចដែលអង្គប្រុសប្រាយរបស់យើងធ្លាប់បានលើកម្ដងរួចមកហើយ
គ្រប់ប្រាងប្រាសាទទាំងអស់គឺយើងអភិរក្សយើងអត់មានបង្កើតជាបន្ទុកទឹកសម្រាប់ភ្ញៀវទេសចរបាត់ដៃបាត់ជើងឡើយរឿងទី1អង្គប្រកប្រាយរបស់យើងសូមលើកយកមកឲ្យសុំឲ្យសម័យអង្គភាពដែលពាក់ព័ន្ធមេត្តាសិក្សាឡើងវិញមេត្តាសិក្សាឡើងវិញតើកប3ត្រូវតែសាងបង្គន់អនាម័យនៅទីនោះដែរឬមួយក៏អត់វាមានពីឆ្ងាយទៅខាងក្រៅខ្ញុំយល់ថាមាននៅខាងក្រៅតែសួរថាអ្នកណាអាចគ្រប់គ្រងការឈឺអាចឈឺនោមបានបាត់ដៃបាត់ជើងបានអ្នកណាសូម្បីតែស្ដេចផែនដីក៏គ្រប់គ្រងអារឿងអាចរឿងនោមនឹងអត់បានដែរមានតណ្ហាអាចបញ្ជាបានទេតដល់កម្រិតរបស់វាមួយគឺថាទ្រាំលែងបាននេះសំនាងហើយវាទំឈឺនោមចុះបើសិនជាវារាអាចវិញនិយាយឲ្យវាយើងពិបាកស្ដាប់បើវាឈឺពោះរាអាចវិញគិតមិនគិតមិនមិនអាចដាក់ខោរត់ទៅណាករណីអញ្ចឹងគិតមិនហ៎តាមពិតគាត់ចង់មើលងាយខ្មែរទេមើលងាយខ្មែរណាបើគាត់ជាខ្មែរដែរឲ្យធ្វើម៉េចឲ្យធ្វើម៉េចគេថាយើងគួរគប់បីតែបើថាមិនហ៊ានសាងសង់អីធ្វើអាប្រគុណច្រឡាក់ក៏បានណាណាធ្វើប្រគុណច្រឡាក់ក៏បានហើយយើងទៅបូមយកលិមុខបូមយកទឹកនោមនឹងចេញអីចឹងទៅហើយប្រគុណច្រឡាក់នឹងបើសិនជាខ្លាចខូចសុភ័ណភាពទេយើងគូឬមួយក៏យើងយកក្បាច់ក្បោររចនាអីផ្សេងផ្សេងបាទទឹកបាត់ទៅពីទៅរចនាទៅលើអដែងអាបង្គុណច្រឡាក់នឹងទៅប្រគុណច្រឡាក់ទៅបងប្អូនបាទដាក់នៅជ្រុងកន្លែងណាមួយទៅហើយយើងធ្វើផ្លាកបង្ហាញទៅបងប្អូនយល់ថាម៉េចដែរឥឡូវបងប្អូនសូមទស្សនាវីដេអូនេះមួយគឺខ្ញុំទៅលេងអង្គរវត្តខ្ញុំឃើញចំណុចខ្វះខាត2ធំធំនៅទីនោះទី1គឺអត់បន្ទប់ទឹកអត់បន្ទប់ទឹកកាលនោះខ្ញុំទៅនឹងកូនស្រីខ្ញុំឃើញកូនស្រីកូនប្រុសទូចទូចអាទូចទូចទៅវាអត់ចេះទ្រាំបានទេអើវានោមតែចឹងធ្វើអីវាណែអាចៅចៅខ្ញុំបានវាថាវាធំអត់បានទេតានោមឈឺនោមតាឈឺនោមវាត្រូវតាស្រាក់ខោឲ្យវានោមហើយបងប្អូនធ្វើម៉េចឡើយហ៎ខ្ញុំធ្លាប់រៀកបាទរៀកអាចអាណាទុកបានឈឺពោះរៀកអាចទុកមិនបានអានគូក៏បីគិតយ៉ាងម៉េចខ្ញុំចង់សួរបងប្អូនណាអញនិយាយអារឿងការកសាងបង្គន់
នៅអង្គរវត្តវាចូលមកជេរម្រាយអញចុះឯងគិតថាម៉េចអញគិតយកអាក្បាលអសំយ៉ាងស៊ីហ្នឹងយកមកឲ្យទុកឲ្យបរដ្ឋខ្មែរហ្នឹងធ្វើប្រគុណជួយអាចដែរហៅវាមកអញ្ចឹងអើបើបាក់ពេកអញឲ្យធ្វើប្រគុណត្រឹមត្រូវណាអ្នកមិនធ្លាប់ដើរមិនដឹងទេមែនអស់លោកហ្នឹងនេះសំណាងហើយអានឹងប្រជាពលរដ្ឋធម្មតាចុះបើសិនជាគណៈប្រតិភូថ្នាក់ជាតិរបស់គេបរទេសណាមួយមកហើយគេជួពោះតោះចំណៃរឿងអីមួយយ៉ាងទៅចៃដន់ពេលហ្នឹងសួរថាតើយើងយកមុខកតុកឯណាហ៎បងប្អូនមានបានគិតដល់ចំណុចនេះអត់ហេតុតែចង់អភិរក្សពេកថែរក្សាពេកតែយើងភ្លេចគិតដល់អារម្មណ៍របស់ទេសចរអស់លោកធ្វើមិនធ្វើខ្ញុំមិនដឹងទេតែក៏បីតែត្រូវមានបង្គុណអនាម័យនៅក្នុងគ្រប់ប្រាងប្រាសាទទាំងអស់មកសុំយោបល់ប្រិយមិត្តអស់លោកធ្វើសិក្ខាសាលាទៅអស់លោកប្រជុំទៅដើរមើលអង្គរមួយជុំកាមមើលមកល្ងាចណា4ម៉ោង5ម៉ោងក៏មានដែរហើយមិនឲ្យគ្នាឈឺអាចឈឺធូមហ៎រតនារតនាគួរតែមានឲ្យច្រើនទៀតមិនមែនតិចទេហើយ30ម៉ែត្រ50ម៉ែត្រគួរតែបង្កប់មានបង្គន់ឲ្យណាមួយអូខេឥឡូវសូមស្ដាប់ណាសូមទស្សនាណាឬមានមួយទៀតមើលសិនយកឃើញចាក់ស្ដែងហ្មងនេះអានេះគឺជាចម្រឹងកង្អួតយកបងប្អូនអូបាក់អស់ខ្លះហើយតរោណាយកមកជួចជុលដើរវិញឲ្យចិត្តវិញនេះបងប្អូនយកចម្រឹងចម្អួតអីធំធំណាមានផ្លូវឡើងទៅពីដើមពីកាលពីឆ្វេងគេឲ្យឡើងដល់ខ្ញុំនៅឡើងតាមទៅវាឡើងតាមហ្នឹងប្លែកកាលឋានជួចជុលខ្លះអូខេនេះឲ្យឡើងតាអាកំពូល5ណានេះយើងមើលកំពុងតម្រង់ជួចចុះឡើងបើនិយាយការពិតទៅកន្លែងឲ្យវិជ្ជាជុំនេះបងប្អូនមិនឡើងសឹកអស់ហ្នឹងកន្លែងឲ្យទេសចរអង្គុយសម្រាប់អានេះអញ្ញាធោអប្សរាអ្នកគ្រប់គ្រងគោវត្តយកល្អមិនគួរមិនគួរឲ្យយកទីនេះសម្រាប់តាគុំអង្គុយអញ្ចឹងឯងប្រិមិត្តមើលសឹកអស់សឹកអលីមកគួរតែរៀបចំធ្វើជាក្តារឈើអីត្រតិចទៅណាប្រិមិត្តមើលឲ្យសឹកតែចម្លាក់ណែបងប្អូនមើលនេះណែសកលលីងនេះឡើងបាត់អស់លីងចម្លាក់អុយណែអីអានេះអង្គប្រាជ្ញយើងនិយាយឃើញចំណុចខ្វះខាតហ្នឹងមើលនេះឃើញហ៎មើលផងណាអញ្ញាតោអប្សរាOh, you lost your name. So we have one new member. Okay, we have one. One, two new members. We
ក៏ប៉ុន្តែយើងឃើញថ្មបាយក្រៀមនៅក្នុងវិញនៅពេលដែលដកអាលេងនៅថ្មពុះចេញមកវាបាក់បាត់អាចបំណាយទៅថ្មពុះលិចជុំនៅមួយហើយក៏ឃើញសត្វតែថ្មនៅខាងក្នុងថ្មបាយក្រៀមឬមួយក៏ស្នូលនៃប្រាងប្រាសាទហ្នឹងគេយកថ្មបាយក្រៀមយកទៅរៀបចាស់ចាស់ពីដើមយកទៅរៀបចឹងស្នូលអរគុណអមាញ់មាញ់បងប្អូនមានបានឃើញថាភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិពេលដែលគាត់ដើរហើយគាត់រួយជើងគាត់គាត់ដាក់គូតអង្គុយលើថ្មប្រាសាទរបស់យើងឃើញដែរទេទាំងថ្មទាំងអស់នោះឥឡូវនេះគឺសឹកឡើងរលោងប្រលបាទអានេះយើងមិនមែនអភិរក្សទេអានេះយើងមកផ្លាញខ្លួនឯងហើយបាទដៃចេះហាមមិនឲ្យគេប៉ះទេក្បាច់ក្បោចម្លាក់ខ្លាចសឹកតែបែរជាអនុញ្ញាតឲ្យមនុស្សដើរនឹងអង្គុយនៅលើភ្នាក់ណានេះបងប្អូនមើលនេះមិនអង្គុយនេះអង្គុយយើងចាំងវាមិនសឹកអស់អីឃើញអង្គុយដែរទេអំបញ្ញមិញយើងលើកពីរឿងបញ្ហាបន្ទប់ទឹកគួរតែមានយើងក៏បីធ្វើបន្ទប់ទឹកចលាក់បាទនៅក្បែរប្រាង្គប្រាសាទហ្នឹងបាទធ្វើទាំង4ទិសហ្នឹងទៅច្រកកន្លែងណាមួយហ្នឹងទៅធ្វើបន្ទប់ទឹកចល័តវាអត់មានប៉ះពាល់ប្រាងប្រាសាទវាអត់មានត្រូវប្រកបតយោត្រូវដាប់ស្អីក៏អត់ដែរណាធ្វើបន្ទប់ទឹកចល័តដាក់ឲ្យបានច្រើនហើយនឹងបញ្ហាមានកៅអីធ្វើកៅអីអំពីឈើឬមួយក៏ពីថ្មក៏បានអីក៏បានធ្វើយ៉ាងណាឲ្យគេអាចអង្គុយសម្រាកបងប្អូនជ្រាបហើយភ្ញៀវទេសចរវាមានទាំងប្រុសវាមានទាំងស្រីវាមានទាំងក្មេងនិងមានទាំងចាស់ភិកច្រើនអ្នកទេសចរភិកច្រើនភិករយខ្ពស់ណាស់គឺមនុស្សចាស់មនុស្សចាស់ដែលចូលនិវត្តន៍មិនថាខ្មែរមិនថាបរទេសភាគច្រើនគឺបរទេសខ្ញុំមើលឃើញភាគច្រើនគឺមនុស្សចាស់មនុស្សចាស់ដែលចូលនិវត្តន៍ហើយគេសល់លុយសល់កាក់គេដើរលេងគេយកលុយមកចាស់ចោលលើមាតុភូមិយើងហើយមនុស្សចាស់ទាំងអស់នោះអត់អាចរ៉ាប់រងបានក្នុងការដើរ4 5ម៉ោងអត់អង្គុយសោះអត់ទេខ្ញុំធ្លាប់ដើរទៅបរទេសបងប្អូនគឺគេរៀបចំមានកៅអីសម្រាប់អង្គុយសម្រាប់អង្គុយបងប្អូនទទួលស្គាល់អញ្ចឹងទេខ្ញុំដើរច្រើនប្រទេសហើយទេសចរទៅជប៉ុនទៅចិនណាទៅវៀតណាមទៅថៃទៅតៃវ៉ាន់ទៅម៉ាឡេទៅសិង្ហបុរីកន្លែងគេពេលណាយើងដើរគេគិតដល់អារម្មណ៍អ្នកដែលធ្វើដំណើរទេសចរពេលណារួយជើងគេអង្គុយគេដាក់គូតអង្គុយបាទធ្វើក្រៅរបងឆ្ងាយណាស់
ខ្ញុំយល់ការពិតនៅជុំវិញអង្គរវត្តហ្នឹងគឺមានបន្ទប់ទឹកមែនបន្ទប់ទឹកឯកជនគេធ្វើនៅជុំវិញអង្គរហ្នឹងនៅតាមផ្ទះប្រជាពលរដ្ឋហ្នឹងមានតែឆ្ងាយណាបងប្អូនអង្គរបាទគប់បីឲ្យចិត្តចិត្តណាហើយយើងធ្វើព្រួញបង្ហាញទៅណាសញ្ញាបង្ហាញទៅឲ្យគេចូលទៅបាត់ដៃបាត់ជើងណាត្រូវការលុបមុខលុបមាត់អីចឹងឲ្យវាស្រឡះខ្លួនណាគេជាលក់កសែងជាលក់អីចឹងទៅណាគេដាក់មកដើម្បីធ្វើដំណើរទេសនាដោយសុវត្ថិភាពទាំងប្រមណាបងប្អូនឯកភាពទេទី1កប3ត្រូវតែមានបង្គន់អនាម័យទី2ត្រូវតែមានកន្លែងសម្រាប់អង្គុយសម្រាកទី3ត្រូវតែមាន Wi-Fi free ជាសំណុំពររបស់អង្គប្រឹក្សារបស់យើងសូមឲ្យគ្រប់តំបន់ប្រាងប្រាសាទទាំងអស់ត្រូវតែមាន free wifi អ៊ីនធឺណិត free ពួកខ្ញុំទៅចិនខ្ញុំទៅហុងកុងខ្ញុំទៅម៉ាកាវគឺថាចូលតែកន្លែងទេសចររបស់គេគឺគេមគ្គុទ្ទេសក៍របស់យើងបានណែនាំប្រាប់ថាចូលមកទីនេះគឺ free wifi អត់មាន password ទៀតអត់មានប្រើ password ទៀតអត់បាច់ចូលមកដល់គឺ free ហ្មងគាត់คลิก OK Wi-Fi ចូលពេញបឹកមកហ្មងពឹងប៉ាំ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 ងអ៊ីនធឺណិតយើងពេញទូរស័ព្ទហ្មងចង់ថតបង្ហោះចង់ live វីដេអូដើម្បីឲ្យបងប្អូនយើងមើល friend របស់យើងមើលគឺថា live បានឆឹបឆឹបអូខេយើងស្នើសុំ3ចំណុចនេះសម្រាប់ឲ្យក្រសួងទេសចរនិងអាជ្ញាធរអប្សរាលោកពិចារណាបាទពួកពូថាទៅអនាគតទេសចរមកច្រើនណាស់បាទតាមគោលនយោបាយតាមការចង់បានរបស់ប្រមុខដឹកនាំប្រទេសរបស់យើងនេះឮថាចង់បានឲ្យដល់ទៅគ្រាន់តែភ្ញៀវចិនចង់បានលោតដល់5លានណោះហើយនៅអាភៀវផ្សេងផ្សេងទៀតនេះយើងចង់បានដល់ទៅមួយឆ្នាំជាង10លានភ្ញៀវទេសចរបរទេសបរិមាណនេះវាខ្ពស់ណាស់ដូច្នេះយើងក៏បីតែរៀបចំបញ្ហាហ្នឹងណានេះជាយោបល់ស្ទួយស្ដើងរបស់យើងទេអូខេសូមសផលថាมันអាចធ្វើបានទេបងត្រូវតែធ្វើឲ្យបានត្រូវតែរិះរោឲ្យគ្រប់វិធីពីព្រោះរឿងនេះវាចាំបាច់ណាស់អស់លោកខ្ញុំអ្នកដើរបានដឹងស្នើសុំ3ចំណុចម្ដងទៀតទី1ត្រូវមានបង្គន់អនាម័យទី2ត្រូវមានកៅអីសម្រាប់សម្រាកអង្គុយជៀសវាងទៅអង្គុយលើតួប្រាសាទលើថ្មដែលធ្វើឲ្យប៉ះពាល់ដល់ប្រាង្គប្រាសាទរបស់យើងទី3មួយទៀតគឺ free wifi បើថាមិនបាន free wifi ទេក៏យ៉ាងហោចណាស់ក៏អាចមានអ៊ីនធឺណិត 4G 5G អីចឹងទៅគេដូរ SIM គេទិញ SIM
អរិញនេះបោះមិត្តហ្វូនឬមួយក៏បោះខ្សែខាតឬមួយក៏បោះស្មាតហ្វូនអីចឹងទៅគឺគាត់ដាក់ចូលទូរស័ព្ទគេគឺថាពេញបឹបហ្មងអានោះក៏បានដែរបើថាមិនចង់ free wifi ទេយ៉ាងហោចណាស់ក៏អ៊ីនធឺណិតឲ្យពេញបឹបតែបងប្អូនអត់ទេចូលអង្គរវត្តគឺសូន្យហ្មងគាត់ថាតេចឹងហ្នឹងក៏អត់អត់សេវាមិនដឹងយ៉ាងម៉េចយើងក៏មិនយល់បងប្អូនឯកភាពដែរទេចំពោះសំដុំពររបស់យើងមានការលំបាកយ៉ាងណាសូមប្រឹងប្រែងឲ្យអស់សមត្ថភាពទៅអស់លោកអើយយើងអត់ចង់ឃើញណាយើងអត់ចង់ឃើញស្រុកខ្មែរយើងណាបងប្អូនដល់តែមកឈោបាញ់នោមនៅប្រាសាទអញ្ចឹងវាអាក្រក់មើលណាយើងអត់ចង់អញ្ចឹងណានេះបងប្អូនមើលនេះបុព្វបរោះយើងកសាងប្រាងប្រាសាទឲ្យយើងបានហើយយើងគ្រាន់តែជួយថែរក្សាគ្រាន់តែធ្វើតែបង្គន់អនាម័យធ្វើកៅអីឲ្យគេអង្គុយហើយដាក់ប្រព័ន្ធទូរស័ព្ទឲ្យវាលយឲ្យវាសឿនបឿងតិចទៅធ្វើមិនបានស័ក្តិសមជាកូនខ្មែរដែលថែរក្សាអង្គរនេះដែរឬទេដូនតាយើងពលីជីវិតមិនដឹងជាអស់ប្រមាណសែនអ្នកទេតម្រាំទាំងសាងសង់ប្រាង្គប្រាសាទទាំងអស់នេះឲ្យយើងទុកឲ្យយើងមកគ្រាន់តែចាំតែប្រមូលលុយពីប្រាសាទហ្នឹងមួយឆ្នាំវល់កោតដុល្លារហេតុអីយើងធ្វើកិច្ចការប៉ុណ្ណឹងមិនបានរួមគិតទាំងអស់គ្នាអរគុណឥឡូវនេះយើងសុំបដូររឿងសុំបដូររឿងប្រិមិត្តអរគុណដែលប្រិមិត្តបានแชร์